ប៉ុន្មានថ្ងៃមុននេះយើងបាននិយាយច្រើនមកហើយអំពីអ្នកចម្រៀង rap កម្ពុជា G David ហើយនិងខ្មែរមួយជីវិតប៉ុន្តែថ្ងៃនេះយើងសូមនិយាយអំពីអ្នកចម្រៀងយុវវ័យរបស់យើងមួយរូបដែលស្គាល់គឺថេណាថេណានិយាយឈ្មោះថេណាប្រហែលជាយុវវ័យយើងស្គាល់ភាគច្រើនដោយសារតែបទចម្រៀងរបស់គាត់ក៏ធ្វើឲ្យមានទីផ្សារស្គាល់ថាជាថេណាយុវវ័យរបស់គាត់របស់នៅកម្ពុជាក៏បានយកបទចម្រៀងនេះទៅស្ដាប់ហើយចាក់តាមឡានតាមអីចឹងទៅស្ដាប់ download យកមកស្ដាប់អីចឹងទៅប៉ុន្តែឥឡូវនេះមានរឿងមួយដែលថេណាចេញមកបទចម្រៀងឈ្មោះថា M បាទចម្រៀងរបស់គាត់ឈ្មោះថា M ប៉ុន្តែអត្ថន័យរបស់ចម្រៀងគាត់ដែលយើងស្ដាប់មើលទៅខ្ញុំសុំទោសពីសំណាក់ទស្សនិកជនដែលកំពុងតែតាមដានទស្សនាទាំងលើការផ្សាយនៅលើកញ្ចក់ទូរទស្សន៍ហើយនឹងកំពុងតែតាមដានទស្សនាការផ្សាយបន្តតាមរយៈ Facebook របស់ CNC ចា៎អត្ថន័យនៃបទចម្រៀងរបស់គាត់ឥឡូវនេះក្រុមការងាររបស់យើង play សិនឬក៏យ៉ាងម៉េចបាទឥឡូវនេះយើង play បទចម្រៀងយើងចាក់បទចម្រៀងសិនតែចាំខ្ញុំនឹងអត្ថាធិប្បាយបាទពីព្រោះលឺសំឡេងក៏លោកថាបងប្អូននេះចង់ឥឡូវនេះខ្ញុំនឹងអត្ថាធិប្បាយខ្ញុំនឹងអត្ថាធិប្បាយខ្ញុំដកស្រង់អំពីបទក្លឹមសារចម្រៀងរបស់គាត់ថាគាត់ទៅសេយ៉ាងម៉េចខ្ញុំសូមនិយាយថាចម្រៀងរបស់គាត់ដែលចេញមកបទថាអែមនេះដោយបង្រៀនមនុស្សកំពុងតែរៀបរាប់អំពីការរួមភេទខ្ញុំសូមនិយាយថាអញ្ចឹងខ្ញុំសូមអានបរោរបស់គាត់បរោរបស់គាត់មានខ្លឹមសារយ៉ាងដូចនេះថានៅវេលាម៉ោង 7:30 នាទីយប់ខ្ញុំបានដប់នាងចូលទៅក្នុងបន្ទប់សាលារៀនពួកយើងហ៊ានខ្លាំងណាស់ទៅទាំងកំរោលទាំងមិនអៀនខ្មាស់បំពេញហ៊ានធ្វើរឿងមិនល្អនាងក៏ដោះអាវញើសហូមករាវយើងវាយប្រៅប្រៅដាក់នាងនៅលើតុកហើយញុកមាត់នាងកំឲ្យច្រៀងឬពេកបាទអីចឹងទៅខ្ញុំសុំទោសខ្ញុំសុំអភ័យទោសបើសិនជាខ្ញុំមិននិយាយទៅដល់បរោលចម្រៀងចឹងទេបងប្អូននិយាយថាបរោលអីបាននិយាយថាដូចជាការបង្រៀនដូចជារៀបរាប់ពីការរួមភេទចាខ្ញុំសូមបញ្ជាក់ជូនទស្សនិកជនថាមុនទិវា14កុម្ភៈមកដល់មុនបុណ្យថ្ងៃសេចក្តីស្រឡាញ់មកដល់ពិភពលោកដែលមិនមែនជាបុណ្យបែបប្រពៃណីរបស់ជាតិជាបុណ្យបែបប្រចាំប្រទេសក្រសួងអប់រំយុវជននិងកីឡានឹងបានដាក់កាលវិភាគរៀនឬក៏កិច្ចប្រជុំនៅក្នុងថ្ងៃហ្នឹងហើយបានរំលឹកទាំងវិស័យអប់រំសាធារណៈនិងឯកជនឲ្យមានការចូលរួមដើម្បីទប់ស្កាត់បញ្ហាទាំងអស់នេះឥឡូវនេះថេណាបែរជាចេញចម្រៀងមករបៀបនេះទៅវិញថេណាចង់បានអ្វីយើងដាក់ជាសំណួរថេណាចង់គេស្គាល់ហេតុអ្វីបានជាថេណាឬក៏អ្នកចម្រៀងរ៉េបនៅកម្ពុជាទាំងអស់ចង់ឲ្យគេស្គាល់មិនឲ្យគេស្គាល់នៅក្នុងតម្លៃបែបមានតម្លៃហេតុអីបានជាគេចង់ឲ្យគេស្គាល់បែបបរោលជ្រៀងរបស់ខ្លួនបែបអាហារភាអញ្ចឹងឬក៏យ៉ាងម៉េចខ្មែរមួយជីវិត G David មកទល់នៅម៉ោងថ្មនេះក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅមិនទាន់មានការទប់ស្កាត់នៅឡើយទេឥឡូវនេះចេញមកមួយទៀតហើយចេញមករឿងថេណាមួយទៀតហើយយើងសួរថាតើ CNC ថ្ងៃត្រង់ទាំងមូលដែលផ្សាយចេញទៅនេះដើម្បីប្រយោជន៍ដើម្បីទទួលបានផលប្រយោជន៍អីសម្រាប់អ្នកចម្រៀងទាំងអស់ហ្នឹងសូមក្រុមការងាររបស់យើងជួយបន្តដាក់នៅរូបភាពតទៅទៀតដែលខ្ញុំនឹងធ្វើអត្ថាធិប្បាយជូនទៅកាន់ទស្សនិកជនសួរថាតើ CNC យើងផ្សាយដើម្បីផលប្រយោជន៍មែនទេពីព្រោះយើងបារម្ភសប្តាហ៍នេះកម្ពុជាកំពុងតែទប់ស្កាត់ទៅនឹងព័ត៌មានខ្លាំងខ្លាយកំពុងតែរីកសាយភាយបាត់ទៅហើយចា៎យើងកំពុងតែដៃម្ខាងយើងកំពុងតែទប់ស្កាត់ហើយចុះឥឡូវនេះអ្នកចម្រៀងរបស់យើងដែលបម្រើវិស័យសិល្បៈយើងដឹងថាសិល្បៈកីឡាគឺជាស្ពានចម្លងបង្កើតនូវមិត្តភាពកិច្ចសហប្រតិបត្តិការរវាងប្រទេសនិងប្រទេសយើងនិយាយសាមញ្ញគឺអញ្ចឹងសប្តាហ៍គេស្គាល់ក្រៅទៅអំពីនយោបាយការទូតរបស់សម្តេចនាយករដ្ឋមន្ត្រីក៏មានគេស្គាល់ប្រទេសកម្ពុជាតាមរយៈសិល្បៈហើយនិងកីឡាដែរដូច្នេះហេតុអីយើងដាក់ជាសំណួរសួរដែលងាយងាយខ្លីៗងាយយល់ថាចេះសួរថាអ្នកចម្រៀងរ៉េបបច្ចុប្បន្នគាត់ចង់បានអីគាត់ចង់ឲ្យ fan គាត់ស្គាល់មែនគាត់ធ្វើអញ្ចឹងដើម្បីជេកអ្នកដែលធ្លាប់ជេកគាត់ពីមុនមែនចម្រៀងគាត់ថ្មីត្បិតតែมันបានផ្សព្វផ្សាយនៅលើកញ្ចក់ទូរទស្សន៍ទាំងអស់នៅក្នុងប្រទេសកម្ពុជាប៉ុន្តែចម្រៀងគាត់បានបង្ហោះចូលទៅក្នុង YouTube បទចម្រៀងគាត់បង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បរោលចម្រៀងគាត់គាត់ឆ្លងកាត់ការពិចារណាហើយនៅស្អីទៅដែលហៅថាអ្នកចម្រៀងដែលផ្ដល់គំរូទៅដល់អ្នកស្ដាប់នោះស្អីទៅអ្នកសិល្បៈផ្ដល់គំរូទៅដល់អ្នកសិល្បៈអ្នកដែលទស្សនានោះដើម្បីឲ្យគ្នាបានមើលឃើញថាសិល្បៈក៏បានដើរតួនាទីនៅក្នុងការចូលរួមចំណែកជាមួយរដ្ឋាភិបាលកម្ពុជាបើទោះបីជាការចូលរួមចំណែករបស់សិល្បករសិល្បករនីគ្រប់ទម្រង់ខ្ញុំប្រើពាក្យថាគ្រប់ទម្រង់សិល្បៈវាមានទម្រង់អាយ៉ៃយីគេ
ល្ខោនបាសាក់បែបបុរាណសម័យជាងទៅសួរសំណួរងាយៗថាហេតុអីបានជាអ្នកទាំងអស់គ្នាមិនព្រមចូលរួមលើកតម្លៃបើសិនជាមិនបានចូលរួមលើកតម្លៃសង្គមបានអោយតម្លៃរបស់យើងដែលមានសពថ្ងៃនេះវាកាន់តែធ្លាក់ទៅធ្លាក់ទៅយើងសួរសំណួរខ្លួនឯងថាតើអ្នកចម្រៀងសពថ្ងៃនេះអោយអ្នកគ្រប់គ្រងគ្រប់គ្រងយូរប៉ុណ្ណាហេតុអីមិនព្រមប្រព្រឹត្តខ្លួនអោយវាល្អរហូតតទៅចាំបាច់ចង់ឲ្យគេស្គាល់ចាំបាច់ចង់ឲ្យចាំបាច់តែចង់ឲ្យគេស្គាល់បន្តិចហើយខ្លួនឯងបង្កើតទៅជាប្រូលចម្រៀងបែបអញ្ចឹងអញ្ចឹងមានតម្លៃទេយើងសួរថាមានតម្លៃទេយើងស្ដាប់មើលទៅបើតាមស្ដាប់សម្រាប់តែបងប្អូនយុវវ័យក៏ថឹងលយអែមអស់ចាតែមិនដឹងថាពាក្យលយនឹងលយនឹងស្អីផងលយបើយើងប្រែនៅក្នុងសម្ដេចព្រះសង្ឃរាជជួនណាមិនន័យផ្សេងអញ្ចឹងទៅអញ្ចឹងពេលខ្លះយើងអាចបានស្គាល់ផងយើងឲ្យតម្លៃរបៀបអញ្ចឹងអញ្ចឹងបើយើងខ្ញុំនៅតែនិយាយថាសប្ដថ្ងៃនេះបើសិនជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈមិនដើរតួនាទីស្នូលនៅក្នុងកិច្ចការទាំងអស់នឹងទេពួកគាត់តម្លៃបើសិនជាមិនបានចូលរួមលើកតម្លៃសង្គមបានអោយតម្លៃរបស់យើងដែលមានសពថ្ងៃនេះវាកាន់តែធ្លាក់ទៅធ្លាក់ទៅយើងសួរសំណួរខ្លួនឯងថាតើអ្នកចម្រៀងសពថ្ងៃនេះអោយអ្នកគ្រប់គ្រងគ្រប់គ្រងយូរប៉ុណ្ណាហេតុអីមិនព្រមប្រព្រឹត្តខ្លួនអោយវាល្អរហូតតទៅចាំបាច់ចង់ឲ្យគេស្គាល់ចាំបាច់ចង់ឲ្យចាំបាច់តែចង់ឲ្យគេស្គាល់បន្តិចហើយខ្លួនឯងបង្កើតទៅជាប្រូលចម្រៀងបែបអញ្ចឹងអញ្ចឹងមានតម្លៃទេយើងសួរថាមានតម្លៃទេយើងស្ដាប់មើលទៅបើតាមស្ដាប់សម្រាប់តែបងប្អូនយុវវ័យក៏ថឹងលយអែមអស់ចាតែមិនដឹងថាពាក្យលយនឹងលយនឹងស្អីផងអប់រំពួកគេនោះបាទអញ្ចឹងខ្ញុំសូមជូនប៉ុណ្ណឹងសរុបមកវិញខ្ញុំនិយាយថាចម្រៀងរបស់ថេណាដែលបទចម្រៀងឈ្មោះថាអែមនេះហាក់ដូចជារៀបរាប់ពីការរួមភេទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទចាអរគុណលោកសំភ័ស្សហើយទស្សនិកជន